ចានិញ៉ាត់ក្រុមនឹងជំរាបសួរទៅដល់ពុកម៉ាយបងប្អូនជាទីមេត្រីចា៎វេលាជប់គ្នាម្ដងទៀតហើយចា៎តាត້ອງជាមួយនឹងតារាចម្រៀងចា៎លោក G Devine នឹងទេពបុគ្គប្រើបានទៅធ្វើតេស្តរកកូវីដ19លើកទី1រួចរាល់ចា៎លទ្ធផលវិញគឺបែបនេះចា៎ចា៎តាលទ្ធផលបែបយ៉ាងណានោះសូមតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាចា៎ចា៎ការពីថ្ងៃទី9ខែមីនាឆ្នាំ2021តារាចម្រៀង Rap ដល់ល្បីឈ្មោះលោកជេដេវីតនិងកញ្ញាទេពបុរៈដែលមានឈ្មោះបោះសំឡេងនោះចាកាលពីថ្ងៃម្សិលមិញចានេះអ្នកទាំងពីរអ្នកបានទៅធ្វើតេស្តរោគមេរោគ COVID-19 ចាលើកទី1រួចរលហើយចាលទ្ធផលគឺអ្នកទាំងពីរចាអវិជ្ជមានហើយពេលនេះកំពុងតែបន្តធ្វើចាក់តឡៃសាក់ចានៅផ្ទះតាមដានចំនួន14ថ្ងៃជាបន្តទៀតចា កាន់ខ្សែស្ដែងនៅក្នុងកេតនី Facebook របស់លោក G David ចាប់បានបង្ហោះសាររៀបរាប់ថាសួស្ដីបងប្អូនទាំងអស់គ្នាដោយពេលនេះខ្ញុំទាំងពីរនាក់បានធ្វើតេស្តចាំមានរោគ COVID-19 រួចរាល់ហើយដោយលទ្ធផលតេស្តលើកទី1គឺអវិជ្ជមានចាប៉ុន្តែដោយមានការណែនាំពីលោកគ្រូអ្នកគ្រូប៉ែនឲ្យពួកខ្ញុំបន្តធ្វើការចតាល័យស័ក ចា៎ដោយខ្លួនឯងនៅផ្ទះរហូតដល់គ្រប់14ថ្ងៃដើម្បីរងចាំចា៎ការធ្វើតេស្តលើកទី2ម្ដងទៀតចា៎ចា៎ដោយខ្ញុំទាំងពីរនាក់សូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលបារម្ភពីពួកខ្ញុំសូមកុំភ្លេចចូលរួមទាំងអស់គ្នានឹងចា៎ស្ដាប់តាមការណែនាំរបស់กระทรวงសុខាភិបាលចា៎ ចាជាមួយគ្នានោះផងដែរក៏មានបងប្អូនជាច្រើនបង្ហាញក្តីព្រួយបារម្ភនិងមានចាតតែជូនពរដល់ពួកគាត់ចាមានសុខភាពចាល្អសុខសប្បាយផងដែរចាចាតបឆ្លំសាពលរាមានគ្នានឹងខ្ញុំបានជម្រាបជូនសំបញ្ចប់ត្រឹមនេះសូមអរគុណសូមជម្រាបលា